វីដេអូនេះគឺយើងនិយាយអំពីការថែទាំកូនមាន់ប៉ុន្តែមុននឹងនិយាយសូមបង្ហាញមើលត្រួសត្រាសិនហើយទីទៀតខ្ញុំនឹងប្រាប់ថាដើម្បីថែទាំកូនមាន់ឲ្យវាមានសុខភាពល្អយើងគួរធ្វើមិនហើយឲ្យវាមានអត្រាការរស់នេះវានៅចាយយើងគួរធ្វើមិនឥឡូវយើងមើលមួយស្ទីសនេះប្រហែលជាជាង50មាន់ពីដុំហើយមួយខែនេះគឺប្រហែលជា80ខ្ទង់ប្រហែលជា80តែដោយសារតែវាជួសជានៃជំនួយវាមើលទៅឃើញដូចតិចហើយអាចប៉ាត់ទៀតហើយនឹងអាកន្លែងនេះយើងខ្ញុំយកមកដាក់តែមាន់ដែលវាមានអាយុខ្ទង់30ថ្ងៃ30ថ្ងៃឡើងបន្ទាប់ពីយើងធ្វើវ៉ាក់សាំងញីកាស់លើកទី2រួចបានយកមកដាក់នៅនេះអាមកដុំនេះគឺសិតតែមាន់ដែលមានអាយុខែជាបទពិសោធន៍កាលពីមុនគឺខ្ញុំធ្លាប់ចិញ្ចឹមដែរហើយចំណឹងមិនស្អីជាបានចំនួនច្រើនណាស់ទេដោយសារតែយើងចិញ្ចឹមចានោះពេលខ្ញុំទៅរៀនដំបូងរៀនពីរបៀបចិញ្ចឹមហ្នឹងគឺយើងចិញ្ចឹមដោយប្រើថ្នាំខ្ញុំចិញ្ចឹមដោយប្រើថ្នាំធម្មជាតិវ៉ាក់សាំងក៏វ៉ាក់សាំងធម្មជាតិដែរប៉ុន្តែយើងផ្សំសัตว์មានពឹសជាមួយនឹងស្រាសអីជាដើមហើយប្រើវានៅពេលវាញាស់ចឹងទៅយើងទៅកក់អីចឹងប៉ុន្តែជាលទ្ធផលកូនមាន់ងាប់ច្រើនមែនទេវាអត់នៅដោយសារតែកាសធាតុផងអីផងពេលក្រោយមកទៀតខ្ញុំក៏រៀនជាមួយលោកគ្រូម្នាក់ផេក YouTube របស់គាត់ហ្នឹងគឺគំភៈ Love Animal ហើយខ្ញុំរៀនពីគាត់តាម YouTube រៀនពីរបៀបប្រើប្រាស់វ៉ាក់សាំងរៀនអីផ្សេងៗបន្ទាប់មកខ្ញុំចុះឈ្មោះរៀនជាមួយនឹងគាត់មួយវគ្គហ្នឹងអស់$100ដុល្លារប៉ុន្តែជាលទ្ធផលខ្ញុំធ្វើបានមែនដោយសារតែការបង្រៀនរបស់គាត់ក៏ល្អហើយជាងមានចំណងមានអីអាចសួរនាំតាក់ទងជាមួយគាត់បានចឹងទៅចឹងវាគឺល្អនឹងឃើញតែចំនួនមាន់នៃបងនេះគឺច្រើនហើយឥឡូវខ្ញុំទុកមេរហូតដល់50បាទជាងហើយវាកំពុងតែចាប់ដើមពងបដាបដាហើយចឹងប្រហែលជាមួយខែពីរខែទៀតវាពងទាំងអស់ហើយបើសិនវាពងទាំងអស់ក្នុងមួយខែខ្ញុំអាចផលិតបានខ្ទង់5-600កូនតែឥឡូវក្នុងមួយខែខ្ញុំអាចផលិតបានខ្ទង់200កូនចាប់ពីខែនេះទៅគឺផលិតបានខ្ទង់200កូនហើយទូខ្ញុំរបស់ខ្ញុំនឹងទំហំវាគឺអាចដាក់បាន528គ្រាប់ហើយពេញពីគូពលសម្បត្តិញោមដើម្បីចិញ្ចឹមមាន់នៅជោគជ័យទីមួយយើងត្រូវស្វែងរកមនុស្សដែលគាត់មានបទពិសោធន៍ក្នុងការចិញ្ចឹមនេះហើយសួននាំគាត់ធានសួរពីពួកគាត់ហើយគុំខ្លាចនឹងចំណាយទី2យើងត្រូវរសាព្យាយាមអត់អាចចេះតាចាំចាំបដោយបដោយបានទេត្រូវមើលថែទៅដាក់ចំណីដាក់អីឲ្យវាស៊ីហើយនេះដូចមន់ជាអាចចិញ្ចឹកគ្នាគេប៉ុន្តែយើងមានឆ្នាំមានអីអញ្ចឹងវាអត់មាននឹងងាប់ទេហើយការមើលថែនឹងទៀតសោតយើងត្រូវតែមិនប្រកាសថាមើលនឹងវាដឹងទៅរស់ទេត្រូវឆ្លាតឆ្លៀសវៃក្នុងការមើលដែរ
ហើយមិនបាច់ចំណាយពេលវាជាមួយវាច្រើនពេកទេយើងគ្រាន់តែធ្វើតាមគ្រប់លក្ខខណ្ឌរបស់វាទៅត្រូវមន់ជាធម្មតាវាត្រូវការ3ត្រូវការកម្ដៅចំណីហើយនឹងឆ្នាំតែ3ហ្នឹងវាអាចព្រោះបានហើយល្អអញ្ចឹងទី1ហ្នឹងគឺយើងត្រូវតែតាក់ទងជាមួយអ្នកណាដែលគាត់មានចំណេះអីផ្សេងអ្នកសុំរៀនសូត្រពីគាត់កុំខ្លាចនឹងការចំណាយទី2ហ្នឹងគឺយើងត្រូវតែសារឲ្យស្រឡាញ់វាដល់ពិតពីគាត់ពីធ្វើវាសម្អាតជាពិសេសដូចកន្លែងវាដេកទីនេះគឺយើងត្រូវតែសម្អាតត្រូវតែរក្សាកម្ដៅអីវានៅកន្លែងវានឹងឲ្យស្អាតទឹកចំណីអីហ្នឹងត្រូវតែល្អនៅដូចចំណីដាក់ថ្នាំដាក់អីចឹងទឹកអីដាក់ថ្នាំដាក់អីចឹងទៅចំណីមានប្រូតេអ៊ីននៃគ្រប់គ្រាន់អីចឹងតាមមកនឹងឃើញជោគជ័យនៅពេលដែលខ្ញុំនិយាយថាចិញ្ចឹមមាន់មេ10ក្បាលមេ5 10ក្បាលចឹងយើងអាចរកចំណីការចំណីបានយើងអត់និយាយពីចំណូលយើងនិយាយពីចំណេញអាចបានពីចន្លោះពី50ដុល្លារទៅ100ដុល្លារជាងក្នុងមួយខែតែមេ10ក្បាលតែពីច្រើនគេនឹងនិយាយថាមិនបានបានច្រើនណាខ្ញុំចិញ្ចឹមមេច្រើនជាងនេះផងមិនបានតែបើដោយសារស្រ័យលើការថែទាំវិញឯងគេហៅថាយើងបើសិនតែយើងចិញ្ចឹមធម្មតាប្រឡេងវាចោលពេញនឹងអញ្ចឹងកូនញាស់មក10ងាប់អស់5 6បាត់ហើយហើយចំណីក៏វាខាតតាមនឹងដែរព្រោះទៅវាងាប់យើងខាតចំណីខាតថ្នាំបើសិនបានដាក់ថ្នាំហើយនេះខ្លះគាត់ឲ្យប្រើវ៉ាក់សាំងឯងដល់ពេលឲ្យប្រើវ៉ាក់សាំងអញ្ចឹងមន់ឈឺរហូតតិចឈឺតិចឈឺឲ្យគាត់ទៅបីជាគាត់ប្រើថ្នាំខ្លាំងថ្នាំច្រើនប៉ុណ្ណាថ្លៃប៉ុណ្ណាក៏វាអត់រស់ដែរអញ្ចឹងវាងាប់ខាតទាំងថ្លៃវ៉ាក់សាំងខាតទាំងថ្លៃថ្នាំអីជាដើមទៅចឹងដើម្បីឲ្យចំណេញមងគឺយើងត្រូវតែប្រើវ៉ាក់សាំងទៅហើយចំពោះមន់ទាញនេះក្នុងពេលឥឡូវនេះដោយសារតែខ្ញុំយល់ថាជំងឺអត់វាមិនងាយនឹងផ្ទុះឡើងចឹងខ្ញុំអត់បន្តអត់ប្រើវ៉ាក់សាំងអត់ខ្ញុំប្រើតែវ៉ាក់សាំងញីកាស់ហើយនឹងអាសន្នរោគយើងត្រូវប្រើដែរព្រោះនេះហានិភ័យខ្ពស់ទីហោតែយើងចិញ្ចឹម100 200ក្បាលមន់កំពុងតែពេញធំស្អាតហើយតាមប្រទុះជំងឺនឹងពុបគឺយើងបាក់ទឹកចិត្តខ្លាំងអញ្ចឹងដើម្បីបង្ការគឺយើងត្រូវតែប្រើវ៉ាក់សាំងនឹងទៅកុំខ្លាចចំណាយពួកឧទាហរណ៍ថាយើងចំណាយទៅលើវ៉ាក់សាំងនឹងមួយក្បាលអស់100 200រៀលឬក៏500រៀលចុះប៉ុន្តែយើងលក់វិញគឺយើងបានច្រើនវិញស្ទើរតែ100កូនអញ្ចឹងយើងលក់តែមួយក្បាលស្ទើររួចថ្លៃវ៉ាក់សាំងបាត់ហើយតែបើសិនជាយើងអត់ប្រើវ៉ាក់សាំងមានការបាត់បង់ឯផ្សេងផ្សេងនេះបើសិនជាវាបាត់បង់ទៅវាយើងមិនមានបញ្ហាផ្លូវចិត្តអីយើងមិនទៅប៉ុន្តែគឺច្រើនទៅពេលដែលបាត់បង់យើងបាក់ទឹកចិត្តលែងចង់ចិញ្ចឹមតែលែងចង់ចិញ្ចឹមប្រកបជាបាត់បង់ចំណូលអញ្ចឹងជាការលើកទឹកចិត្តសូមធ្វើវ៉ាក់សាំងទៅហើយអាចតាក់ទងរៀនជាមួយលោកគ្រូរបស់ខ្ញុំបានឈ្មោះគាត់គឺកុំភៈលើបអេនីម៉លនៅក្នុង YouTube ចឹងអាចវាយឈ្មោះគុំភៈលើបអានីម៉លចឹងទៅគាត់នឹងបរៀនតាម YouTube បើសិនជាចង់ចុះឈ្មោះចូលរៀនជាមួយគាត់ក៏បានគាត់មានគ
្រុបមួយសម្រាប់តាក់ទងការរៀននេះអញ្ចឹងវាមានតែប៉ុណ្្នឹងទេទី1គឺតាក់ទងជាមួយនឹងមនុស្សដែលគាត់មានចំណេះដឹងខាងការចំខាងអីហ្នឹងហើយកុំខ្លាចក្នុងការចំណាយទី2ត្រូវតែស្រឡាញ់ឪពុកប្រកបបើស្រឡាញ់ឪពុកគាត់នឹងជឿថាប្រមុខប្រកបជោគជ័យហើយបើតើចំនួនកូនមាន់នេះវានៅតិចតួចប៉ុន្តែខ្ញុំសង្ឃឹមថាប្រហែលជា2ខែទៅមុខអីទៀតខ្ញុំនឹងមានចំនួនច្រើនអាចដល់រយក្បែរពាន់ហើយទៅមុខទៀតខ្ញុំនឹងអាចបរិចទៅដល់ផ្ទុំក្នុងមួយខែផលិតកូនមាន់ឲ្យបាន1000 2000កូននេះដើម្បីគ្រប់គ្រងតម្រូវការទីផ្សារដែលមានរាល់ថ្ងៃអញ្ចឹងអស់ហើយត្រង់ទៅចង់ឲ្យមើលគុណមាន់តិចហ្នឹងហើយនិយាយអំពីរបៀបការថែទាំហ្នឹងសំខាន់លើយើងស្រឡាញ់ឲ្យទៅស្រឡាញ់ថែទាំមកល្អអញ្ចឹងខ្ញុំមានប៉ុណ្្នឹងសូមអរគុណសម្រាប់ការតាមដានពីដើមរហូតដល់ចប់សូមគោរព